ិតសម្ភូតជាតករឿងនឹងកំសត់បន្តិចសត់ចិត្តសម្ភូតណាចោដសរអេនឹងតជាងតសម្ភូតសមជាងភោដសរអូនឹងតណាចិត្តសម្ភូតជាតកក្នុងកាលនោះព្រះអង្គគង់នៅវត្តចេតពុនណែនៅចេតពុនមហាវិហារព្រះអង្គប្ររពភិក្ខុ2អង្គណែដោយក្នុងកាលនោះមានភិក្ខុ2អង្គហ្នឹងលោកកលាញ់គ្នាណាស់ណែរាប់អានគ្នាស្និទ្ធស្នាលនឹងគ្នាមែនទែនទៅណាក៏ទៅជាមួយគ្នាទៅណាក៏ទៅជាមួយគ្នាឡាញ់រាប់អានគ្នារហូតចឹងទៅបានភិក្ខុទាំងឡាយនិយាយរឿងនឹងនិយាយទៅបានព្រះអង្គក៏ត្រង់ត្រាស់ថានេះភិក្ខុទាំងឡាយដែលបណ្ឌិតពីដើមសំបីកន្លងទៅ3-4ជាតិក៏នៅតែស្រឡាញ់គ្នាដែរអានព្រះអង្គទ្រង់សំដែងនៅក្នុងចិត្តសម្ភូតជាតកនឹងឯងក្នុងកាលនោះមាននគរមួយឈ្មោះអវន្តីនគរនឹងឈ្មោះអវន្តីរាជធានីព្រះរាជាពនាមអវន្តីមហារាជរាជាពនាមអវន្តីដែរនេះមានការគ្រប់គ្រងប្រទេសនគរអញ្ចឹងទៅនៅខាងក្រៅនគរអវន្តីហ្នឹងមានស្រុកមួយគេហៅថាស្រុកពួកចន្ទៀលណាចន្ទៀលទៀតហើយក៏ពោធិសត្វនៃយើងបានកើតនៅក្នុងកំណើតជាអ្នកចន្ទៀលណាគេដាក់ឈ្មោះថាចិត្តឈ្មោះចិត្តណាឈ្មោះចិត្តចិត្តហ្នឹងណាហើយម្ដាយមីងណម្ដាយមីងក៏មានកូនមួយដែរកើតមកតំណាគ្នាដែរហ្នឹងក៏មានឈ្មោះថាសម្ភូតៈណាពីរនាក់ហ្នឹងបងប្អូនជាដូនមួយណារាប់អានគ្នាស្រឡាញ់គ្នាណាពីរនាក់បងប្អូនជាដូនមួយហ្នឹងណាទៅណាទៅរៀនក៏ជាមួយគ្នាណាទៅរៀននៅនគររៀនវិជ្ជាផ្សេងផ្សេងនៅក្នុងសាលារបស់ពួកចន្ទឌៀលណារៀនចេះហើយចេះវិជ្ជារបស់ពួកចន្ទឌៀលពេលមួយហ្នឹងនាំគ្នាទៅសំដែងសិលសាស្ត្ររបស់ពួកចន្ទឌៀលហ្នឹងឲ្យគេមើលបីបានប្រាក់ណាម្នាក់ទៅខាងទិសខាងជើងម្នាក់ទៀតទៅទិសខាងត្បូងនៃនគរអវន្តីនឹងរាប់តែកំពុងតែសំដែងទៅល្អមើលអ្នកមើលចេះតែល្អមើលទៅមាននាងទិដ្ឋមង្គលិកា2នាក់ពាក្យថាទិដ្ឋមង្គលិកាហ្នឹងបានន័យថាមនុស្សមានជំនឿរឿងការឃើញហ្នឹងបងថាឃើញល្អគឺថ្ងៃហ្នឹងមានមង្គលហ่ะហើយថាឃើញមិនល្អទេគឺអពមង្គលវាទៅយល់អញ្ចឹងចឹងទៅនាងមួយហ្នឹងទិដ្ឋមង្គលិកាហ្នឹងកូនរបស់
ប្រោហិតមួយទៀតកូនរបស់សិទ្ធីទៅឃើញអញ្ចឹងសួរគេថាអ្នកនឹងជានរណាបានគេប្រាប់ទៅថាជាពួកចន្ទៀលយើងនឹងឃើញហូមកើតថ្ងៃនឹងចង្រៃបដ ாய் អញ្ចឹងឈប់ដើរលេងហ្នឹងឯហ្នឹងត្រឡប់ទៅផ្ទះវិញកុំឲ្យមានរឿងពួកចង្រៃចាំទៅពួកអ្នកផឹកស៊ីនឹងវាត្រូវបានឆ្ងាញ់ហ្នឹងអត់បានទៅម្ដងចំណេញបាច់ចេញលុយអីចាំទៅខឹងវាយពុយសាទនឹងប្អូននឹងសឡប់ទាំងពីរនាក់ហ្នឹងគេអោក្វាត់ចោលនឹងកំដោសម្រាមទៅដឹងខ្លួនឡើងដឹងខ្លួនឡើងដល់ឃើញហ្នឹងមិនទៅហើយបងអញប្អូនអញហ្នឹងដើរទៅជួបគ្នាតែជួបគ្នារៀបរាប់ទៅដឹងរឿងទាំងអស់ថាមកពីយើងនឹងវាតកូលចន្ទឌីលបានជាគេមើងងាយអញ្ចឹងក៏បឡំខ្លួនចេញពីស្រុកទៅនៅខាងតកសិលាទៅនៅតកសិលាហ្នឹងបដូរឈ្មោះបដូរនាមអីទៅអញ្ចឹងទៅក៏ទៅរៀននៅជាមួយគេជាមួយឯងហ្នឹងពោសាទចត្តៈនឹងរៀនឆ្លាតឆាប់ចេះរហូតដល់ជាសិស្សច្បងគេជាសិស្សឆ្នើមហើយដល់សម្ភូតៈនឹងរៀនមិនទាន់ចប់ទេពេលមួយគេអញ្ជើញពួកព្រាហ្មណ៍អញ្ជើញពួកព្រាហ្មណ៍នឹងឲ្យទៅទទួលចង្ហាន់ទូចង្ហាន់ហើយវាចៃដន្យអីថ្ងៃនឹងវាភ្លៀងដល់ភ្លៀងទៅគ្រូគេអត់បានទៅឲ្យពពុះសាទនឹងជាប្រធាននឹងនាំពួកកូនសិស្សនឹងទៅទទួលនៅភ័ត្ររបស់ពួកគេនាំគ្នាទៅពពុះសាទនឹងក៏បាទខ្ញុំនាំទៅអញ្ចឹងទៅពួកអ្នករៀបចំអាហារឆ្ងាញ់នឹងមធុបាយះនឹងឆ្ងាញ់នឹងគេគិតថាតម្រាំទេពួកព្រាហ្មណ៍មានដប់នឹងមកដល់គឺអាហារនឹងវាតិចល្មមມັນក្តៅពេកມັນតិចពេកតែពួកព្រាហ្មណ៍ទៅវាព្រឹកពេកទៅព្រឹកទៅរៀបមិនតាន់ឯណារៀបចំក៏ឃើញមកឡើងតុកបាត់ហើយតាន់ដល់ម៉ោងផងគួយលើតុកអស់អញ្ចឹងអ្នករៀបចំអាហារហ្នឹងគេមិនដឹងធ្វើអីតាន់គេទៅដាក់ទឹកលៀងដៃអាហារឲ្យមកទឹកតកណោទូអាទឹកលៀងដៃគេណាអញ្ចឹងទៅគេលើកបាយបាយះមកវានៅក្តៅក្តៅសម្ភូតៈឯណាយើងឃើញចង់ដែលបានឲ្យឆ្ងាញ់អញ្ចឹងផងទៅវាបញ្ញាបញ្ញាដាក់វឹបម៉ាត់មុនគេក្តៅដុំភ្លើងអញ្ចឹងបាយនឹងវាទៅថ្មីថ្មីងាយតិចឯណាញាតិញោមអាបាយស្ករដៅណាយើងដាក់ផ្លាប់ទៅអូអាលៀនដាតណាលាស់មិនចង់កើតទេណាដល់អញ្ចឹងទៅវាភ័យពេកនិយាយភាសាចន្ទឌីលក្លុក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 ណានិយាយអញ្ចឹងណានិយាយក្លុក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 និយាយអញ្ចឹងពួកមាណពផ្សេងផ្សេងវាស្អីចេះក្លុកក្លុកណាណាហើយអញ្ចឹងទៅបពុយសាទនោះវាភ្លេចសតិដែរទៅភាសាចន្ទឌីលមួយខ្សែទៅហ្មងអ្នកកលៈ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 ហ្នឹងទៅដឹងថាម៉េចបានចេះដែរដឹងកលុកលុកអ្នកកលៈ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 ភាសាចន្ទឌីលគេអញ្ចឹងទៅពួក
មាននប់ទាំងអស់ហ្នឹងគេចេញមកវិញហើយគេពិចារណាទៅភាសាស្អីមិញហ្នឹងចារណាយូរទៅយូរទៅអូភាសាពួកចាន់ឌៀលតាអ្នកឯងនាំគ្នាវាយពីអ្នកបងប្អូនហ្នឹងអ្នកឯងមកបន្លំផងបាទនេះវាយណាវាយម៉ៃឥឡូវក៏ចឹងដែរតែពួកចាន់ឌៀលបន្លំធ្វើពួកព្រាមហ្នឹងគេដឹងគេចាត់ការលើហើយណាចឹងទៅក៏មានសប្បុរសនៅពីណាទេគេមកប្រាប់ថាអ្នកឯងព្រោះអាស្រ័យនៅជាតិទៅអ្នកឯងត្រូវគេធ្វើបាបយ៉ាងនេះចឹងអ្នកទៅបួសទៅសំបនទៅកុំឲ្យចឹងទៀតនាំបងប្អូនទៅបួសក្នុងព្រៃទៅបួសទៅបានសម្រេចមិនបានសម្រេចអីទេគាត់ថាចិត្តស្ងប់ចិត្តអីនៅក្នុងព្រៃសំបនកុសលពីអ្នកបងប្អូននឹងទៅរហូតដល់អស់ជីវិតទៅដល់អស់ជីវិតទៅទៅកើតនៅនឹងផ្ទៃរបស់សត្វមរឹកណាកើតជាសត្វម្ដងកើតជាសត្វបនដែលខំបួសហ្នឹងមានតន់ឲ្យផលឯណាឥឡូវទៅកើតជាសត្វទៀតហ่ะកើតជាសត្វមរឹកហ្នឹងកើតមកស្រឡាញ់គ្នាទៀតណាពីរអ្នកបងប្អូនហ្នឹងស្រឡាញ់គ្នាហ្នឹងបរិភោគចំណីឲ្យតាំងមកជុលគ្នាលេងហ่ะយកក្បាលទៅដោះគ្នាយកស្នែងទៅដោះគ្នាហ្នឹងទៅមកទៅមកពេលមួយកំពុងថើបគ្នាមិនដឹងដឹងដែរសត្វហ្នឹងយកមុខទៅដោះគ្នាអញ្ចឹងណាមុខប៉ះមុខអញ្ចឹងទៅស្រាប់តែពួកព្រាមហ្នឹងព្រាមពីណាមកទេឈរអែបគល់ឈើពួយលំពេងទៅមកលំពេងជាប់ទាំងពីរងាប់ទាំងពីរអ្នកបងប្អូនទៅអស់ជីវិតទៅទៅកើតជាសត្វអកភ្នំទៅកើតសត្វទៀតណាដល់ចឹងទៅទាំងពីរអ្នកនឹងកើតជាសត្វហើយនឹងស្រឡាញ់គ្នាទៀតរាប់អានគ្នាទៀតព្រាមនឹងគេចាប់មកសំណាញ់ទៅងាប់ទាំងពីរទៀតណាសត្វណាស់ស្រឡាញ់គ្នារហូតចឹងរាប់អានគ្នាក្រោយមកអស់ជីវិតពីសត្វអកភ្នំនឹងទៅចិត្តតកើតជាកូនរបស់ប្រោហិតបានមកមនុស្សបនបនជួយវិញហើយក៏ទៅគិតមើលបនធ្វើឲ្យពេលខ្លះអត់មានឱកាសឲ្យផលទេណាញាតិញោមប៉ុន្តែក៏បនហ្នឹងមិនទៅចោលយើងដែរពេលហ្នឹងរុញមកឲ្យកើតជាតកូនប្រោហិតកូនរបស់ប្រោហិតហើយដល់អាសម្ភូតៈទៅកើតជាកូនស្ដាច់ឡើងស្ដាច់បដោយណាកូនរបស់ព្រះជាណាចឹងទៅដល់ក្រោយមកព្រះជាព្រះពុរិស័ទចាំជាតិទាំងអស់ម្ដងម្ដងហ្នឹងចាជាតិនៅគឺកូនចាន់ឌៀលក៏ចាំជាតិនៅជាសត្វណាមរឹកនៅក្បែរស្ទឹងនេរញ្ជរានឹងក៏ចាំហើយកើតជាអកភ្នំនឹងក៏ចាំហើយមកជាតិនេះចាំដឹងថាធ្លាប់រាប់អាគ្នាបងប្អូនគ្នាដល់ចឹងទៅពពុយសត្វនឹងនឿយណាយនៅក្នុងជាកំណើតនឹងក៏ទៅបួសទៅទៅបួសបាត់ទៅហើយដល់សម្ភូតៈឯណេះអត់ចាំទេអាជាតិកើតជា
ជាមរឹកកើតជាអកនឹងអត់ចាមទេក៏ប៉ុន្តែចាំជាតិពី3 4ជាតិមុនកើតជាចានដៀលពីអ្នកបងប្អូនគេវាយក្លុកក្លុកកាពីមុននឹងចាំជាតិទៅនឹកឃើញបងនឹកឃើញបងអញនឹងយ៉ាងម៉េចហើយហើយណែចាំបានតែជាតិនឹងទេហើយដល់ក្រោយមកបៃតាសោយទីវង្គត់ទៅក៏ឡើងក្រងរាជទៅណែតាំងពីក្រងរាជទៅនឹងរាជានឹងឲ្យគេនិពន្ធបទចម្រៀងមួយមកបទសម្រាប់ថ្ងៃក្រងរាជនឹងណែហើយចម្រៀងនឹងគេច្រៀងតតគ្នាពេញតែនគរនឹងឯងច្រៀងរបងប្រុសច្រៀងអញ្ចឹងណាយ៉ាងម៉េចទៅឲ្យបងខ្ញុំទៅដល់ណាហើយច្រៀងតើគេថាអានិសង្ឃបុស្សជាមួយគ្នាក្នុងព្រៃក្រោយពីគេវាយណាខ្ញុំបានមកជាស្ដេចចុះបងខ្ញុំបានទៅជាស្អីទៅណាតើអានិសង្ឃនឹងបានសម្រេចហើយនៅហ្នឹងអញ្ចឹងទៅឲ្យគេច្រៀងពេញតែនគរនឹងឯងពពុយស័តទៅបុស្សប្រព្រឹត្តធម៌រហូតដល់បានសម្រេចនៅរិទ្ធអភិញ្ញាទៀតសម្មាបាប8អភិញ្ញា5ពិចារណាទៅមិនហើយសម្ភូតៈប្អូនរបស់យើងនឹងបានសោយរាជនៅថាបានហើយអញ្ចឹងយើងអាចដើម្បីនឹងទៅទូមានឲ្យមកបួសបានទៀតអត់ថាអត់ទាន់បានទេព្រោះគេទៅសោយរាជនៅក្មេងអញ្ចឹងចាំចាស់ចាំចាស់សុំបបួលគេមកបួសម្ដងទៀតហ្នឹងអញ្ចឹងទៅចាំសប្ដាហ៍ក្រោយណាសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាសោកាបត្តាចនេសោកាហោនទសាពេបេបានិណោសាទាំងឡាយទាំងពួងដែលដល់ហើយជាសាទបានសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីសោកទៅអងសូមអនុមោទនាចាំងក្នុងថ្ងៃនេះមកនឹងបន្តក្នុងរឿងចិត្តសម្ភូតជាតកណាចិត្តសម្ភូតជាតកណាពីថ្ងៃមុនបានមកដល់ទាំងបរិជាបាទសម្ភូតនឹងរាជាដែលបានក្រងរាជហើយក៏ឲ្យគេច្រៀងនៅចម្រៀងហើយគេច្រៀងចម្រៀងដើម្បីនឹងស្វែងរកនៅបងតើបងនៅណាបងចាំទៅគេច្រៀងពេញនគរហ្នឹងឯងហើយពពោធិសត្វតើបួសជាតបក្នុងព្រៃញាំងរិទ្ធញ៉ាងអភិញ្ញាញ៉ាងឈានឲ្យចម្រើនហើយគង់នៅក្នុងព្រៃនឹង
នឹកតែចង់ជួយប្អូនក៏ប៉ុន្តែគេតឹមក្រងរៀងអញ្ចឹងបបួលគេមិនបានទេព្រះអង្គទ្រាំរហូតដល់50ឆ្នាំដឹងថាសម្ភូតៈនឹងចាស់ហើយអាចដើម្បីនឹងលះបង់រៀងទៅបួសបានហើយក៏មកចុះនៅនឹងឧសៀនរបស់ព្រះជាជួបក្មេងឃ្វាលគោមេងវាគោរកអស់ហ្នឹងទៅវិជ្រៀងជ្រៀងសរសើរជ្រៀងអំពីរឿងហ្នឹងអញ្ចឹងទៅតបោះក៏សួរថាមនីកុមារអ្នកចេះឆ្លើយចេះជ្រៀងតហ្នឹងចម្រៀងហ្នឹងទេដបងសួរចេះថាអ្នកជ្រៀងមកព្រឹកទៅហើយជ្រៀងតបាត់ហ្នឹងអត់មានចេះបត់អីទៀតទេថាចេះខ្ញុំកណាចេះតែបត់នេះគឺជាបត់ដែលប្រតិជាពេញចិត្តអញ្ចឹងបានជាខ្ញុំកណាហ្នឹងច្រៀងបត់ហ្នឹងហើយចុះអ្នកដឹងពីចម្លើយនៃចម្រៀងហ្នឹងទេទេខ្ញុំកណាមិនដឹងទេចេះតែច្រៀងតតគ្នាមកបានព្រះបរមពុទ្ធសាសនាយើងនឹងបង្រៀននៅចម្លោយចម្រៀងបែបចម្លោយនឹងឆ្លោយទៅវិញអញ្ចឹងអ្នកចាំចងចាំនៅពាក្យនេះនៅចម្រៀងនេះហើយយកទៅច្រៀងថ្វាយព្រះជាទៅអញ្ចឹងទៅក៏រៀនទៅប្រាប់កុមារឯងទៅចាំច្រៀងមុខព្រះជាបានរៀនចេះយ៉ាងទៅទៅសោតទៅប្រាប់ម្ដាយងូតទឹកអីហើយថាខ្ញុំចេះច្រៀងតបថ្វាយព្រះរាជាក៏នាំទៅជួបព្រះរាជាព្រះរាជាក៏ឲ្យគេជួបឲ្យចូលមកអញ្ចឹងទៅព្រះរាជាសួរថាឮថាកុមារឯងចេះឆ្លើយដូចចម្រៀងហ្នឹងណាថាខ្ញុំព្រះអង្គចេះហើយអ្នកឯងឆ្លើយមកច្រៀងមកតែទេតាមព្រះអង្គច្រៀងមុនទៅចាំទូបង្គំច្រៀងតាមក្រោយចឹងទៅព្រះរាជាក៏បានត្រាស់ចម្រៀងគេបង្គំមកណាមិនដឹងថាគេបត់គេបត់អីទេមិនដឹងដែរគ្រាន់តែជាសេចក្តីមកថាសេចក្តីខ្វល់ខ្វាយដោយការងារទាំងអស់ដែលនរជនទាំងឡាយសន្សំហើយដោយប្របីរមែងប្រកបដោយផលមិនមែនអត់អំពើទេមិនមែនអត់អំពើទេខ្ញុំឃើញសម្ភូតបណ្ឌិតមានអានុភាពច្រើនជាអ្នកបរិបោដោយផលនៃបុណ្យដោយការងាររបស់ខ្លួននឹងព្រះជាជ្រៀងមកវគ្គយ៉ាងទៅហើយបានតមកវគ្គទៀតថាសេចក្តីខ្វល់ខ្វាយដោយការងារទាំងអស់ដែលនរជនទាំងឡាយបានសំហើយដោយប្របីរមែងប្រកបដោយផលមិនមែនអត់អំពើទេចិត្តរបស់បណ្ឌិតឈ្មោះចិត្តៈនោះសម្រេចដោយចិត្តអាត្មាអញដែរឬទេណោខ្ញុំដាប់ចំណុចត្រង់នេះថាសេចក្តីខ្វល់ខ្វាយដោយការងារទាំងអស់ណាការងារទាំងអស់ហ្នឹង
ការងាររៀននឹងក៏ជាការងារស្ដាប់នឹងក៏ជាការងារប្រកបកិច្ចការងារដាំបាយបោសម្អាតជូតផ្ទះអីទាំងអស់ហ្នឹងជាការងារអញ្ចឹងថានរជនទាំងឡាយដែលសន្សំហើយដែលបំពេញហើយការងារនោះរមែងមានផលមិនមែនអត់អំពើទេតិចក៏ដោយការងារនោះតូចក៏ដោយក៏មានផលដែរដូចយើងបើកបង្អួចអញ្ចឹងបិទបង្អួចមានផលអត់ហើយញាតិញោមមានគឺអីគេងឹតណាងឹតអីចឹងណាណាការពៀខ្យល់ចឹងទៅចុះបើកបង្អួចហ្នឹងមានផលអត់មានធ្វើឲ្យភ្លឺឬក៏ខ្យល់ចូលចឹងទៅអញ្ចឹងគ្រប់កិច្ចការងារទាំងអស់ដែលបកគោសន្សំហើយដោយប្រប័យរមែងប្រកបដោយផលហើយព្រះអង្គថាយើងនឹងបណ្ឌិតសម្ភូតៈនឹងមានអានុភាពច្រើនជាអ្នកបរិបោដោយផលនៃបុណ្យរបស់ការងារខ្លួនដែលពីមុនព្រះអង្គមិនជាអ្នកបួសការដែលនៅជាក្មេងចាន់ឌៀលទាំងពីរអ្នកនោះត្រូវគេវាយណានៃស្លាប់ងើបទាំងពីរអ្នកបងប្អូននាំគ្នាទៅបួសជាតាបោះអញ្ចឹងបន់ដែលបានបួសហ្នឹងជួយឲ្យព្រះអង្គហ្នឹងបានមកជាព្រះរាជាហ្នឹងបន់បួសរកាណោះហ្នឹងមិនបានរឹតអភិញ្ញាផងគាត់ទៅបួសតាំងចិត្តស្ងប់រងាប់ហ្នឹងបន់ហ្នឹងបានមកឲ្យជាកំណើជាព្រះរាជាកុសលហ្នឹងញ៉ាំងកំណើតជាព្រះរាជានឹងឲ្យសម្រេចហើយក៏បានកើតទៀតថាចោះចំណៃខាងចិត្តបណ្ឌិតនោះបណ្ឌិតឈ្មោះចិត្តនោះតើសម្រេចដោយព្រះអង្គដែរទេតែចម្រៀងដែលគេដែលសួរអញ្ចឹងណាអញ្ចឹងទៅកុមារក៏ឆ្លើយថាសេចក្តីខ្វល់ខ្វាយដោយការងារទាំងអស់ដែលនរជនបានសន្សំហើយដោយប្របីរមែងប្រកបដោយផលមិនមែនឥតអំពើទេបើពិតព្រះសម្មតិទេសូមព្រះអង្គទ្រង់ជ្រាបចុះបណ្ឌិតឈ្មោះចិត្តៈនោះមានចិត្តសម្រេចដោយបហរតីរបស់ព្រះអង្គដែរកើតជាបុត្រប្រោហិតកើតជាព្រាហ្មណ៍ក៏មានផលដែរហ្នឹងមិនអត់ផលទេគ្រប់អំពើទាំងអស់តែងតែមានផលអញ្ចឹងទៅវិរិយាគាត់តែលឺបណ្ដឹងសបាយបតីអ្នកឯងសម្ដីនេះអ្នកឯងបានលឺពីណាមកបណ្ឌិតឈ្មោះចិត្តតៈដ៏ចម្រើនឬក៏នរណាគេប្រាប់សេចក្ដីនោះដល់អ្នកគេថាតែអ្នកជ្រៀងមកនេះគឺថាព្រោះខ្ញុំពេញចិត្តខ្ញុំអត់មានសេចក្ដីសង្ស័យទេខ្ញុំនឹងឲ្យស្រុកសួយ100ដល់អ្នកឲ្យកន្លែងទីប្រពន្ធ100កន្លែងណែឲ្យដល់កុមារហ្នឹងបូជាកុមារហ្នឹងដែលប្រាប់ថាដែលជ្រៀងចម្រៀងហ្នឹងហើយព្រះអង្គក៏សួរព្រះជាក៏សួរទៅអ្នកឯងឮពីណាមកអ្នកណាប្រាប់ចិត្តបណ្ឌិតហ្នឹងឬក៏អ្នកណាអញកុមារថាខ្ញុំព្រះអង្គមិនបានឮពីអ្នកណាទេហើយចិត្តបណ្ឌិតណាក៏ខ្ញុំព្រះអង្គអត់ស្គាល់ដែរបន្តែអីសីមួយរូបនឹងបានប្រាប់សេចក្តីនឹងដល់ខ្ញុំព្រះអង្គថាអ្នកនឹងចូលទៅជ្រៀងនៅគាថាទាំងនេះចំពោះព្រះរាជាទៅ
ត្រែងលោព្រះអង្គនឹងសពហរតិនឹងប្រោសប្រទាននៅរបស់ដល់ប្រសើរដល់ខ្ញុំអញ្ចឹងឲ្យខ្ញុំក៏ច្រៀងមកខ្ញុំអត់ស្គាល់ទេដឹងតែបោះម្នាក់ប្រាប់ខ្ញុំអញ្ចឹងទៅសួរតើបោះនៅណាថានៅក្នុងឧសៀនរបស់ព្រះអង្គបានឲ្យគេចាត់ចែងចាត់ចែងនៅរត់ដើម្បីព្រះអង្គទៅលឺដំណឹងអញ្ចឹងអូយអអណាស់ដែលនឹកច្បែកគ្នា4ជាតិហើយ3ជាតិបែកគ្នា3 4ជាតិរាជាចាំចាំជាតិបានកាលពី4ជាតិមុនហ្នឹងកាលជាកូនចន្ទដៀលគេវាយទាំង2នាក់នោះអ្នកកំសត់កំរជាមួយគ្នាបានប្រាប់គេថាអ្នកទាំងឡាយចូលទៅនៅរាជរដ្ឋទាំងឡាយដែលធ្វើដោយល្អហើយគ្រឿងប្រដាប់ដល់ពិចិត្រចងនៅខ្សែដង្គុនពាក់នៅគ្រឿងប្រដាប់នៃកដំរីទាំងឡាយអ្នកទាំងឡាយចូលវីស្គរនិងសម្ភោផ្លុំនៅសាំងផងចូលទៅនៅយានទាំងឡាយដល់លឿនលឿនផងថ្ងៃនេះអញនឹងទៅមើលអីសេះដែលគង់នៅអាស្រមណាអញនឹងទៅកាន់អាស្រមនោះរៀបចំចាត់ចែងទៅតែដល់នឹងជួបពពុយសាទទៅក៏ថ្វាយអង្គមអ្នកថ្វាយអង្គមដោយសេចក្តីពេញចិត្តជ្រះថ្លាថាអើណោអាត្មាអញនឹងមានលៀបណាស់បាយចិត្តណាស់គៀថាដែលអាត្មាអញជ្រៀងដោយពិរោះក្នុងកណ្ដាលនៃបរិស័ទអាត្មាអញបានឃើញនៅអីសីនេះហើយដែលបរិបោដោយសិលនឹងវត្តមានសេចក្តីត្រេកអរណាស់អាការដែលជ្រៀង50ឆ្នាំមកជ្រៀងបាត់នឹងអញ្ចឹងបានជួបដោយប្រាថ្នាមែនដោយសេចក្តីប្រាថ្នាមែនអញ្ចឹងក៏សប្បាយចិត្តអញ្ចឹងទៅជួបតបស្វាយអង្គមតបស់ថាសូមលោកដ៏ចម្រើនទទួលនៅអាសនៈឲ្យគេក្រាលអាសនៈឲ្យស្មើនឹងព្រះជាក្រាលឲ្យយើងមកយើងថ្ងៃនឹងចែករាជឲ្យតបស់នឹងពកដាលណែជាក្រងរាជ2អ្នកណែអ្នកឯងក្រាអាសនៈឲ្យស្មើគ្នាមកណែសូមលោកដ៏ចម្រើនទទួលនៅអាសនៈទទួលនៅទឹកនិងប្រេងលាបជើងរបស់យើងខ្ញុំចុះបបពិតម្ចាស់ថ្លៃហៅបងណាបបពិតម្ចាស់ថ្លៃខ្ញុំសួរលោកដ៏ចម្រើនក្នុងវត្ថុមានតម្លៃសូមលោកដ៏ចម្រើនទទួលនៅវត្ថុមានតម្លៃរបស់ខ្ញុំបូជាឲ្យថារីករាយនៅនឹងទៅពួកជនចូលធ្វើនៅលំនៅឲ្យជាទីរីករាយដល់លោកផងចូលលោកនឹងឲ្យពួកនារីបម្រើចុះយើងនឹងបកលនារីឲ្យសូមលោកនឹងធ្វើនៅឱកាសដើម្បីអនុគ្រោះយើងនឹងធ្វើជាធំទាំងពីរនាក់គ្រប់គ្រងរីកទាំងពីរនាក់ថាស្រឡាញ់ណាស់តែបែកគ្នា4ជាតិហើយគេមើលញាតញោមបែកគ្នារាល់តែជាតិហើយដល់តែជួបគ្នាធ្វើមិនដឹងដឹងអត់មានដឹងអីសោះអាពីមុនមកធ្លាប់ជួយគ្នាធ្លាប់យំសំណោះគ្នាណាហ្នឹងយ៉ាងទៅអខេខប9ពុយសាទនឹងឲ្យបានក្រងរាជថាសបាយចិត្តហ៎ដូចថាមិត្តសម្លាញ់ដែលធ្លាប់ជួយឬថាបងប្អូនដែលកំសត់កំរជាមួយគ្នាហើយថ្ងៃនេះឯងមានបានវាថាសឹងថាឲ្យទាំងអស់ហើយឲ្យថាសบายចិត្តដែលនឹកគ្នាស្រឡាញ់គ្នាពេកណាសบายចិត្តណាស់ចឹងបកលរាជពកដាលឲ្យពពុទ្ធសាទញាតញោមម៉ាយដល់តែពពុទ្ធសាទតបមកវិញមកណាថ
ថាបបិទ្ធព្រះរាជាអាត្មាបានឃើញនៅផលនៃទុច្ចរិតនិងផលដ៏ប្រសើររបស់ធម៌ដែលបានសន្សំដោយបព្វីហើយអាត្មាភាពនឹងសង្រួមនៅខ្លួនតែម្យ៉ាងអាត្មាភាពមិនប្រាថ្នានៅកូនឬសត្វចិញ្ចឹមឬក៏ទ្រព្យទេព្រះអង្គឃើញតែផលនៃបុណ្យត្រង់ផលនៃបាបព្រះអង្គអត់ឃើញញាតិញោមសប្បាយអោះអោទាំងអស់គ្នាញាតិញោមបែកគ្នាទៅសប្បាយចិត្តរីករាយរកគ្នាអោអារឿងបុណ្យតែម្យ៉ាងចុះបាបដែលមកក្បែរយើងនឹងយើងអត់ភ័យផងទេដូចថាយើងវារត់ពីណាវិន័យមកបានជួបគ្នារត់កិច្ចក្របផ្លោងហ្នឹងហើយបានមកជួបគ្នាហើយយើងគិតតែប្រយមអោគ្នាសប្បាយចិត្តអត់មានគិតកិច្ចទៀតទេអអញ្ចឹងឯពុទ្ធសាសនាថាអាត្មាឃើញទាំងទុច្ចរិតនិងសុចរិតដែលមានផលជាសុខនិងជាទុក្ខព្រះរាជាដឹងតផលរបស់បុណ្យដែលបានបួសមកនោះដឹងហើយចោះអាបន្ទាប់ពីបួសជាតបោះនឹងដែលកើតទៅជាកូនទៅជាមរឹកនោះមានដឹងអត់អត់ដឹងត្រូវគេសម្លាប់ត្រូវគេសម្លាប់ហើយមានសេចក្តីទុកអស់ពីនឹងមកកើជាបាក់សៃភ្នំត្រូវគេសម្លាប់ទៀតមានដឹងណាវិជ្ជាផលរបស់បាបហើយបាបនឹងមិនទាន់ទៅណាឆ្ងាយទេគ្រាន់តែឥឡូវនឹងបន់នឹងឲ្យសក់យើងកំពុងតែការពារយើងបន់តែបន់នឹងក៏មិនមានពេលគ្រប់គ្រាន់ដើម្បីការពារយើងរហូតដែរតួនាទីរបស់បន់នឹងជួយយើងឲ្យយើងបានសក់បណ្ណាបណ្ណាបានប៉ុណ្ណឹងតែការណាអស់បន់ទៅបន់មានឱកាសណាមកជួយអស់អីជួយហើយនឹងអញ្ចឹងចឹងមានតែបន្ថែមបន់ប្រឹងបំពេញបន់បន្ថែមទៀតកុំឲ្យបាបនឹងមកតន់ណារាល់ថ្ងៃនឹងបន់ការពារយើងសម្បើមិនណាហើយបន់នឹងជាបារម្ភខ្លាចវាអស់បន់ខ្លួនឯងនឹងកំពុងតែទប់យើងកំពុងតែការពារយើងកុំឲ្យដួលកុំឲ្យលំបាកនឹងកំពុងតែទប់យើងហើយបន់នឹងមានកម្លាំងតិចឬច្រើនយើងមិនដឹងបទីហោថាបននឹងមានកម្លាំងតិចហើយអត់អាចប្រាប់យើងបាននោះទីហោថាអ្នកដែលដឹងរឿងថាយើងនឹងវាត្រូវអស់បនប៉ុន្តែគ្នាវាអត់ប្រាប់កើតតាអាណិតយើងប៉ុណាហើយយើងដឹងពីសុបាយអូសុបាយលើកកឆេងតែបននឹងប្រឹងទប់យើងថា7ថ្ងៃទៀតគេថាបននឹងអស់រលិញហ្មងអញ្ចឹងបននឹងបារម្ភបើថានិយាយប្រាប់យើងបានប្រាប់យើងថាអ្នកឯងថែមបនទៀតមកខ្ញុំចិត្តអស់ហើយណាអាហ្នឹងក្នុងន័យហ្នឹងបននឹងចិត្តអស់ហើយអ្នកឯងថែមបនទៀតមកថែមកម្លាំងបន្ថែមមកហើយយើងអត់ដឹងគិតតែពីបន្ថែមបាបអាហ្នឹងដល់បនអស់ពឹបទៅហើយទៅអញ្ចឹងព្រះអង្គដឹងទាំងផលរបស់បនផងដឹងផលរបស់បាបផង10ឆ្នាំ10ដងនេះជាជីវិតរបស់សត្វក្នុងលោកនេះតើណា10ឆ្នាំ10ដងនេះជាជីវិតរបស់ពួកសត្វក្នុងលោកនេះជីវិតនោះមិនកំណត់ដល់នោះឡើយក៏ស្វិតស្រពូនទៅដូចជាដើមបបោះដែលគេកាត់ហើយដើមបបោះយើងកាត់ហើយស្រស់ទៀតអត់ត
ទៅស្រពូនទៅជនិតចឹងយ៉ាងណាជីវិតនេះ10ដងប្រមាណ100ឆ្នាំហើយមិនបានទាំងដល់ប៉ុណ្ណឹងផងក៏ស្រពូនទៅជាជនិត10ដងនឹងយ៉ាងម៉េចណញាតញោមទី1ហ្នឹងគេហៅថាមន្តៈតិសកៈមន្តៈតិសកៈពីកើតរហូតដល់10ឆ្នាំហ្នឹងគេហៅថាមន្តៈតិសកៈណាម៉ូណូជិងតោម៉ូណូជិងតោហើយតោសកតោសកតិសកតិសៈនឹងប្រែថា10តោសហ្នឹងណាថាទោសពិតហ្នឹងអាហ្នឹង10ណាអញ្ចឹងពីកើតមកទល់គ្នានឹងអាយុ10ឆ្នាំហ្នឹងគេហៅថាមន្តៈតិសកៈជីវិតជាក្មេងណាភាពវ័យក្មេង10ឆ្នាំហ្នឹងគឺភាពវ័យក្មេងអាហ្នឹងប៉ុណ្ណឹងឯងភាពវ័យក្មេង10ឆ្នាំហ្នឹងហើយទី2នោះគឺខតឌីតិសកៈខដសរអេដូជើងខខតធាតិសកៈខតធាតិសកៈអាហ្នឹងគឺចាប់ពី11ឆ្នាំដល់20ឆ្នាំមិនចឹងណាពី11ឆ្នាំដល់20ឆ្នាំហ្នឹងគេហៅថាឆ្នាំនៃការលេងពេញលេងហ្នឹងវ័យប៉ុណ្ណឹងពេញលេងមែនតើញាតិញោមទៅខាត់វ័យហ្នឹងមិនឲ្យសប្បាយយ៉ាប់ហើយវ័យក្មេងណាពី11ឆ្នាំដល់20ឆ្នាំហ្នឹងពេញសប្បាយអត់ដឹងអីក្មេងមិនពេញសប្បាយពេញលេងនឹងគេហៅថាខតឌីតិសកៈណែខតឌីតិសកៈហើយដល់ទៅមួយចំណុចទីគេហៅថាវណ្ណៈតិសកៈវណ្ណៈតិសកៈណែ2វណ្ណជិងណតិសកៈទៅណែវណ្ណៈតិសកៈនឹងចាប់ពីអាយុ21ឆ្នាំដល់30ឆ្នាំវ័យនឹងពេញរៀបចំខ្លួនពេញស្អាតស្អាងក្មេងចាប់ពី21ទៅដល់ឥឡូវហ្នឹងវាមិនមែន21ដល់15ធ្វើខ្លួនអស់ហើយអញ្ចឹងគាត់ថាមនុស្សសម័យមុនចាប់ពីអាយុ21ទៅហ្នឹងចេះធ្វើខ្លួនណាចេះស្អាតណាស់ស្រឡាញ់ការស្អាតរហូតដល់អាយុ30ហ្នឹងពេញស្អាតហើយអាហ្នឹងហើយលើសពីហ្នឹងទៅមិនដឹងទេណាហើយមួយទៀតហ្នឹងគេហៅថាបញ្ញាតិសកៈបញ្ញាតិសកៈណាណាហ្នឹងគឺមិញ30ឯណាណាបញ្ញាតិសកៈចាប់ពី31ដល់40អញ្ចឹងគឺវ័យហ្នឹងគេហៅថាវ័យមានបញ្ញាវ័យមានបញ្ញា
ប៉ាកែឆ្លាតតែបិទក្មេងវាឆ្លាតបន្តែអវ័យហ្នឹងគឺយកជាការហើយណាវ័យមានគំនិតច្នៃប្រឌិតពី30ទៅ40ហ្នឹងគឺថាពេញឆ្លៀសវ័យហ៎ដឹកនាំការងារគឺថាស្វាហាប់ហ្នឹងគេហៅថាបញ្ញាទស្សកៈមានបញ្ញាដឹងសពដឹងគ្រប់ណាគេដឹងខុសត្រូវហ៎អាក្រោមហ្នឹងមិនទាន់ដឹងមែនទេហ្នឹងតែក្រោម30ឆ្នាំហ្នឹងមិនទាន់ដឹងខុសត្រូវមែនទេចាប់ពី30ទៅ40ហើយដល់មួយទៀតគេហៅថាហានិទស្សកៈណាហានិផលដល់ស្អាណោដល់ស្រីទស្សកៈណែនឹងគេហៅថាពី41ទៅម៉ានឹងទៅ50វ័យនឹងចាប់ដើមអន់តិចហើយណែចាប់ដើមអន់ហើយវ័យ30វ័យ30ហានិហានិហានិភ័យណាណាហើយចាប់ដើម30ទៅហើយដល់មួយទៀតហ្នឹងហៅថាកៈភិរៈណាបព្វភិរៈណាបោពោជើងផោដសអានរបព្វភិរៈទស្សកៈនឹងចាប់ពី50ទៅម៉ាន60ណាចាប់ពី51ដល់60អាហ្នឹងវ័យហួសវ័យចាក់ហួសវ័យក្មេងហ៎គេហៅថាកន្លងភាពវ័យកដាលហើយ50វ័យកដាលណាអញ្ចឹងចាប់ពី51ទៅហួសវ័យកណ្ដាលហើយចូលដល់ជ្រេហើយត្រឹម50ថ្ងៃត្រង់ណែហើយចាប់ពី51ទៅត្រង់ទៀតអត់ណែថាវ័យជ្រេទេចុះណែថាវ័យជ្រេហៅចឹងបងទៅវ័យជ្រេហើយមួយទៀតវៀងកៈវនឹងងោជាងកវៀងកៈទស្សកៈវៀងកៈវង្កៈទស្សកៈតែថាឆ្នាំនៃកាយដែលមានឆ្នាំនៃរាងកាយកោងណាពីម៉ានហ្នឹងមិញពី61ទៅ70អាហ្នឹងកោងហើយញាតិញោមដឹងនៅរងថ្ងៃណាវ័យកោងវ័យកោងហ្មងទៅមិនកោងកាយទេកោងខ្នងណាកោងខ្នងណា70ហ្នឹងណាហើយមួយទៀតមោហៈមោតាមោមោតាសអោមោមោមោហៈមោតាសអោហោមោតាសអោមោតាសអោនឹងហោណាមោមោមោហៈតស្សកៈនឹងពីម៉ានមិញពី7ទៅ71ទៅ80អញ្ចឹងណាត្រូវអត់មានខុសទេណាយ៉ាត់ជាប់ច្រឡំណាណែនឹងគឺវ័យនៃការដេកនៅកន្លែងហ្នឹង
អូមែនទេច្រឡំច្រឡំលោកវិញលោកវិញមែនមែននៅកន្លែងនេះហ្នឹងគេហៅថាវែងវែងអាផ្ដៅហ្មងអាហ្នឹងណាវែងនេះកាមវែងចិត្តទៅប៉ែតហ្នឹងណាចាប់ផ្លិចហើយលិចមុខលិចក្រោយដឹងទៅណាទៅណីទេណាវិលមុខហ្នឹងឯងហើយដល់ទៅទី9សយនៈទស្សកៈសយោណោសយោណោទស្សកៈអាហ្នឹងដេកនៅកន្លែងហើយណាណាប៉ែតទៅកៅហ្នឹងណាដេកហើយវាទាំងដេកហើយអត់ភាកច្រើនទៅលេងរួចហើយណាអាហ្នឹងហៅថាសយនៈទស្សកៈណាសយនៈហ្នឹងប៉ែតដេកណាអាហ្នឹងហើយហើយដល់ទៅចុងក្រោយថាម៉េចទៅទីក្របខុសទៅនេះណា1 2ខ្លាចរាប់ចុងក្រោយហ្នឹងគឺណាបញ្ចូលពលៈតសកៈវ័យពេញកម្លាំងវ័យពេញកម្លាំងហ្នឹងពី3ទៅ40ហើយពេញមានបញ្ញាពី40ទៅ50ហើយដល់50ទៅ60អាហ្នឹងចាប់ផ្ដើមទៅរោភៀបជ្រេហើយហើយដល់ទៅ60ទៅ70កោងហ่าបាទហួសវ័យកណ្ដាលហើយដល់70ទៅ80ហើយវែងអាត្មាណែហ្នឹងហ่ะដឹងថា10 10ដងដែរ10ឆ្នាំ10ដងអាយុជីវិតរបស់មនុស្សណាដល់ចំណុចពី90ទៅ100ហ្នឹងគេហៅថាវ័យដីកទេឡើយណែណែអាហ្នឹងដល់យើងថែមពលៈ1ម៉ោងវាគ្រប់10ហ្នឹងហើយអញ្ចឹងវាសាបាត់ពលៈ1អាហ្នឹងកំហុសបច្ចេកទេសរបស់អ្នកបង្រៀនណែអ្នកយកអ្នកស្ដាប់តាមវិទ្យុហ្នឹងអូតាប់ពីណាទៅណាចេះវិញបាត់ហើយតែនឹងអីទេចាំចង់ច្បាស់កត់ដងទៀតណែអញ្ចឹង10ឆ្នាំ10ដងនេះជាជីវិតរបស់ពួកសត្វក្នុងโลกនេះជីវិតនេះមិនដល់កំណត់នៅឡើយផងក៏ស្វិតស្រពូនទៅដូចជាដើមបបោះដែលគេកាត់ហើយកាលបើជីវិតនេះស្រពោនទៅយ៉ាងនេះតើរីករាយមិនដាច់កើតពួកសត្វដែលពរិជានឹងបបួលឲ្យសប្បាយរីករាយជាមួយនឹងដោតន្ត្រីជាមួយនឹងស្រីរបាំជាមួយនឹងការបរិភោគប្រើប្រាស់ដោយកាមគុណនោះហើយដល់ពពួកសត្វសំដែងទៅវិញថាបើជីវិតនឹងស្រពោនទៅជានិច្ចអញ្ចឹងតើរីករាយដោយមិនដាច់កើតសោកលេងដោយមិនដាច់កើតត្រេកអរដោយមិនដាច់កើតស្វែងរកទ្រពដោយមិនដាច់កើតញោមតើរីករាយដោយមិនដាច់កើតលេងសើចដោយមិនដាច់កើតត្រេកអរដោយមិនដាច់កើតស្វែងរកទ្រពដោយមិនដាច់កើតបបិទ្ធបរិជាអាត្មាភាពមានប្រយោជន៍ដោយកូននិងប្រពន្ធដោយមិនដាច់កើតបាទដឹងថាជីវិតនឹងវាទៅអញ្ចឹងទៅហើយសប្បាយមិនកើតទីហោថានៅសល់មួយអាទិត្យទៀតត្រូវស្លាប់គិតសប្បាយកើតទេ
អត់ទេអត់មានសុបាយកើតទេអាហ្នឹងអញ្ចឹងបើដឹងថាជីវិតហ្នឹងត្រូវអស់ទៅត្រូវសពូនទៅចិនិចអញ្ចឹងទៅសុបាយដូចម្តេចកើតអញ្ចឹងអាត្មាហ្នឹងវាផុតចាកបំណងហើយអត់មានទៅតាមណងរបស់ព្រះអង្គទេអាត្មាភាពនោះដឹងច្បាស់យ៉ាងនេះមកជារាជមិនមើលងាយចំពោះអាត្មាភាពទេរងៃមកជារាជមើលងាយយើងកាលបើអាត្មាភាពត្រូវមកជរាជគ្រប់សង្កត់យ៉ាងនេះតើត្រេកអរដោយម្តេចកើតស្វែងរកទ្រព្យដោយម្តេចកើតបើមកជារាជមួយថ្ងៃមួយថ្ងៃរងចាំតើប្រលះយើងនោះយើងគិតទៅសុបាយម៉េចមានតែអ្នកមិនដឹងទេដែលសុបាយកើតគេសុបាយខំប្រឹងសុបាយហ្នឹងមកពីមិនដឹងថាម៉េចចុះហ្នឹងគេត្រៀមសម្លាប់យើងយើងអត់ដឹងអញ្ចឹងបានព្រះអង្គដែរអញ្ចឹងបើកាលបើអាត្មាភាពត្រូវម៉េចជារីគ្របសង្កត់យ៉ាងនេះតើឲ្យត្រេកអរម្តេចកើតស្វែងរកជាប់ដូចម្តេចកើតបើពិតព្រះអង្គជាធំជាងជនជាតិរបស់ពួកសត្វជាធម្មជាតិដែលថោកទាបកំណើតមនុស្សចន្ទាលាមកជាងសត្វទាំងពួងក្នុងសត្វជើងពីរយើងបាននៅហើយក្នុងកមនុស្សចន្ទាក្នុងកាមុនព្រោះតែអំពើរបស់ខ្លួនដល់លាមកក្រៃលែងដែលកើតទៅក្នុងកំណើតចន្ទាអ្នកសំទៀមអ្នកសំទៀនគេមើងាយសពគ្រប់ប្រការនឹងដោយសារតែមានបាបតែដោយសារតែបាបលាមកពីជាតិមុនមកព្រះអង្គបានប្រាប់អញ្ចឹងថាកាលនោះយើងកើតនៅក្នុងកំណើតចន្ទាថោកទាបកំណើតមនុស្សចន្ទាលាមកជាងសត្វជើងពីរជាងមនុស្សក្នុងបណ្ដាមនុស្សគឺចន្ទាហ្នឹងគឺអន់ជាងគេដោយសារតែមានបាបយើងបានកើតជាមនុស្សចន្ទាក្នុងដែនអវន្តីហើយបែរមកកើតជាមរឹកប្របឆ្នេរស្ទឹងនៃរញ្ញរាអស់ជីវិតពីនោះមកមកកើតជាមរឹករួចកើតជាសត្វអកខ្មៅណាសត្វអកខ្មៅទៀបឆ្នេរស្ទឹងរាមតាទៀតក្នុងថ្ងៃនេះយើងជាព្រាមនិងជាសត្វព្រះអង្គជាសត្វខ្ញុំព្រះអង្គជាព្រាមអានឹងធ្លាប់កើតនៅក្នុងកំណើតនឹងកាលដែលនៅជាក្មេងចន្ទាលអត់មានទឹកដោះបាវទេញាតិញោមនៅតូចតូចណាអត់មានទឹកដោះមានភាពលំបាកមែនតើលំបាកលបិនដល់អញ្ចឹងទៅម្ដាយទុកកូនចោលនៅដីឲ្យសមូធ្លាប់ឃើញដែរដែលក្មេងខ្មៅខ្មៅហើយជាគង់ខំធំនៃធំធំនឹងហើយពោះធំធំហើយមានតែឆ្អឹងមែនណាម្ដាយទៅរោសុំទៀនបាត់ពីអ្នកបងប្អូននឹងគេយកមកដាក់ក្បែរគ្នាយំអត់មានអីបានមេឆ្កែអាណិតមេឆ្កែដើរមកឲ្យកូននឹងពីនឹងបើតាព្រះអង្គធ្លាប់បើដោះឆ្កែណាហើយជាមនុស្សក្មេងចន្ទាលក្រអត់ដល់ម្លឹងញោមគិតមើលយើងដល់កម្រិតហ្នឹងនៅយើងតន់ដល់ទេមិនមែនទៅលំបាកអីដូចព្រះអង្គទេព្រះអង្គទៅបើដោះក្មេងសត្វសណក់ដែលវាទឹមកើកូនហើយដេកជាមួយកូនឆ្កែហ្នឹងឯងឆ្កែកូនគេក៏មកបើដោះមេគេឯងហ្នឹងឃ្លានដែរមិនទៅបើដោះឆ្កែហ្នឹងឯងអាហ្នឹងបាបកម្ម
អត់មានបនណាឬក៏មានបាបឯណានេះមួយចូលទៅបៀតបៀនមិនឲ្យបានសុខនោះខំទៅសំដែងសិល្បៈឲ្យគេមើលបានលុយគេដឹងគេវាយងក់គេបាយវាយឡើងសន្លប់ភាសាបាបហ្នឹងវាទៅបៀតបៀនបៀតបៀននាមរូបនឹងទៀតនឹងចឹងចឹងទៅបានពពុះវិសាទនឹងសំដែងថាជីវិតគឺអាយុនឹងមានប្រមាណតិចណាស់នៅមានតិចណាស់ត្រូវជារៀននាំចូលទៅកាន់សេចក្តីស្លាប់ការបើសាត់ត្រូវជារៀននាំចូលទៅកាន់សេចក្តីស្លាប់អញ្ចឹងនោះតែទីពឹងមិនមានអញ្ចឹងនោះអត់មានទីពឹងទេព្រះអង្គបបិទ្ធបរិជាប្របាទបញ្ចាលៈសូមធ្វើសូមត្រង់ធ្វើតាមពាក្យអាត្មាភាពចុះត្រង់កុំធ្វើតាមអំពើទាំងឡាយដែលមានកម្រៃជាទុកឡើយចាំសបាយលោភៈហ្នឹងវាមិនមែនផលជាសុខទេណាវាមានផលជាទុកអាយុគឺជីវិតមានប្រមាណតិចណាស់ត្រូវជារៀននាំចូលទៅកាន់សេចក្តីស្លាប់បើត្រូវសັດត្រូវជារៀបើសັດត្រូវជារៀននាំចូលទៅកាន់ជាមរណៈយ៉ាងនេះនោះតើពឹងមិនបានបបិប្របាទបញ្ចាលៈសូមព្រះអង្គធ្វើតាមពាក្យអាត្មាចុះកុំធ្វើនៅអំពើដែលមានផលជាទុកកុំធ្វើបាបពេញបុណ្យកុសលទៅហើយសូមព្រះអង្គមាននៅការបំពេញនៅកុសលអាយុនឹងមានប្រមាណតិចណាស់ទៅជារានឹងនាំចូលទៅរកមរណៈឥឡូវនឹងឯងកុំធ្វើបាបដែលមានផលជាទុកទៅកើតនៅក្នុងអបាយភូមិជារាតែងកំចាត់បងនៅសម្បល់របស់សត្វជារាតែងបៀតបៀនសត្វឲ្យអាប់ចុះនៅសម្បល់ដែលកំពុងតែក្រំគ្រានឹងបបប្របាទបញ្ចាលៈសូមព្រះអង្គធ្វើតាមពាក្យអាត្មាកុំធ្វើអំពើដែលនាំឲ្យទៅកើតនរកទៀតអញ្ចឹងទៅរាជានឹងស្ដាប់ទៅវាខុសម្ណងមិញហ្នឹងថាបបួលពពុះសត្វហ្នឹងឲ្យសបាយដោយរាជសម្បត្តិឥឡូវនឹងបែរជាបបួលឯងទៅបួសអញ្ចឹងទៅបានពូលពាក្យរបស់លោកម្ចាស់ហ្នឹងវាពិតចឹងមែនហើយត្រឹមត្រូវមែនហើយបបិទ្ធអីស្័យលោកពូយ៉ាងណាយ៉ាងនោះគឺពិតហ่ะបបិទ្ធពិខុតែកាមទាំងឡាយរបស់ខ្ញុំនឹងមានសភាពមិនតិចទេណាតែអញ្ចឹងលៀបយុសការៈទ្រព្យសម្បត្តិមិនតិចទេណានៅលះមិនកើតនិយាយយោមិនមានកូនចៅមានទ្រព្យសម្បត្តិមានប្រាក់មានក្រុមហ៊ុនច្រើនឥឡូវលះរួចអត់អត់បានទេលោកម្ចាស់ហើយវានៅច្រើនម្លឹងហ្នឹងកាមទាំងឡាយបុគ្គលប្រហែលខ្ញុំទៅលះបង់មិនរួចទេប្រាប់អញ្ចឹងខ្ញុំព្រះអង្គលះមិនរួចទេខ្ញុំកណ្ដាលលះមិនរួចទេពួកកាមទាំងឡាយសម្បើមសន្ធឹកសន្ធាប់ម្លឹងអើយខ្ញុំកណ្ដាលធ្វើបានទេតែមិនរួចទេដំរីដែលជាប់ក្នុងកណ្ដាលភក់មិនអាចរើខ្លួនទៅកាន់ទីគោដោយខ្លួនឯងយ៉ាងណាមិញខ្ញុំក៏ជាប់នៅក្នុងភក់គឺកាមมันអាចទៅបួសបានទេលោកម្ចាស់ហើយទៅបួសបានទេអញ្ចឹងឥឡូវអញ្ចេះបើខ្ញុំកណាបួសមិនបួសទៅបានអញ្ចឹងឥឡូវសូមលោកម្ចាស់ហ្នឹងព្រៀនបដៅមកតែធ្វើយ៉ាងម៉េចកុំឲ្យខ្ញុំកណាហ្នឹងទៅកាន់អបាយភូមិហើយអស់ជីវិតទៅកាន់ទេវលោកហើយពេលដែលចិត្តស្លាប់ហ្នឹងកុំឲ្យវែងឥឡូវបង្រៀនធម៌ហ្នឹងមកមិនបាច់ទៅបួសក៏បានដែរហ្នឹងចាំស្អែក
សូមអនុមោទនាទុក្ខបត្តាចណេទុក្ខាភយាបត្តាចណេភយាចណេសោកាហន្តសាពេបេបាណិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យទៅដែលដល់ហើយនៅភ័យសូមឲ្យជាសัตว์បាត់ភ័យទៅដែលដល់ហើយសូមឲ្យជាសัตว์បាត់សេចក្តីសោកទៅអងសូមអនុមោទនាណែចិត្តសម្ភុតៈសមិញតបោះ9បរិជាឲ្យទៅបួសបរិហាញអំពីទោសនៅក្នុងជីវិតហ្នឹងណាយើងឃើញតែសក់រងៃហ្នឹងឃើញថាបនជួយអរងៃណាបានបនជួយអទេអសบายចិត្តណារកត្រូវថ្ងៃហ្នឹងដូចចំណាញ់អីចឹងទៅចូលឆ្នាំចិត្តហ្នឹងដាច់ដល់ហើយអីចឹងណាណែយើងសុបាយតន្តែបនតជួយកាន់តជួយកាន់តអស់មិនអញ្ចឹងណាណែវាហោថាបនយើងមាន200បនឥឡូវហ្នឹងវាជួយឲ្យយើងហ្នឹងបាន180បនហើយនៅតិចឬក៏នៅច្រើននៅតិចយើងវាសុបាយរឿងប្រើប្រាស់បនសុបាយនឹងបានបនជួយអញ្ចឹងណាវាផ្លិចបន្ថែមបនទៀតដល់ពុទ្ធស័ក្តិថាអាត្មាឃើញទាំងផលរបស់សុចរិតនិងផលរបស់ទុច្ចរិតគ្រប់គ្នាដោយច្រើនគឺសត្វតែធ្លាប់ធ្វើបាបហើយបាបនឹងពេលខ្លះអត់ទាន់ឲ្យផលទេអាត្មាកំពុងតែបារម្ភខ្លួនឯងពីក្មេងធ្វើបាបណាណាហើយបាបហ្នឹងវាអត់ទាន់ឲ្យផលជាអភ័យដល់កាលទេហើយមិនរត់ទៅស្រោតធ្វើម៉េចរុញទៅលើមកវឹបសិនទៅដល់លើហើយថែមបន់ទៀតកុំឲ្យបាបហ្នឹងមកទាន់ទៅដឹងខ្លួនឯងតែពីក្មេងធ្លាប់ធ្វើបាបដល់អញ្ចឹងបានព្រះពុទ្ធសាសនានឹកឃើញថាអកុសលដែលបានធ្វើហើយនឹងវាមិនទាន់អស់ទេអញ្ចឹងទៅបួសដើម្បីកុំឲ្យបាបនឹងតាមទាន់ហ្នឹងហើយដល់ទៅពរិជាអើយខ្ញុំកណាទៅមិនរួចទេព្រះអង្គទៅមិនរួចទេកាមគុណសម្បើម្លឹងម្លឹងឲ្យលះបងអាម៉េចច្រើនណាស់ណាមិនតិចទេហើយចាស់ហើយហ្នឹងណាយុ66ឆ្នាំទៅហើយ66 67ឆ្នាំហើយអើយទៅបានទេទៅបានទេចាំឡើងចេះទៅលោកម្ចាស់ធម្មតាមេត្តាបិតាពៀនប្រដៅបុតដោយអបាយថាធ្វើមិនដាច់ឲ្យបុតនឹងមានសេចក្តីសុខយ៉ាងណាឥឡូវលោកម្ចាស់នឹងសូមព្រៀងប្រដៅខ្ញុំមក
ធ្វើម៉េចឲ្យខ្ញុំនឹងលះបង់ជីវិតនេះទៅគឺថាកុំឲ្យវែងបានទៅកាន់ទេវលោកថាទៅបួសម្បានេះឥឡូវសុំតែធ្វើបន់ទៅបានហើយធ្វើបន់ដាក់ទានអីចឹងទៅបានចិត្តបណ្ឌិតនឹងក៏បានពោលថាបើពិតព្រះអង្គជាធំជាងជនបើព្រះអង្គមិនអាចលះបង់នៅកាមទាំងឡាយជារបស់មនុស្សនេះបានទេបើពិតព្រះរាជាសូមព្រះអង្គតាំងនៅក្នុងពលីប្រកបដោយធម៌ពលីដែរការលះបង់ការបំពេញដែលប្រកបដោយធម៌ឯការងារដែលមិនប្រកបដោយធម៌ក៏សូមកុំឲ្យមាននៅក្នុងដែនរបស់ព្រះអង្គឡើយដូចជាថារឿងការសម្លាប់សត្វរឿងលួចទ្រព្យគេអីជាដើមហ្នឹងកុំឲ្យមានសូមឲ្យទូតទាំងឡាយរបស់ព្រះអង្គជាអ្នកនិមន្តនៅពួកព្រាហ្មណ៍ឲ្យចេញទៅកាន់ទិសទាំង4និមន្តមិនរើសមុខសូមឲ្យព្រះអង្គទំនុកបម្រុងនៅសមណព្រាហ្មណ៍ដោយបាយនិងទឹកនិងសម្ពុទ្ធសេនាសនៈបច្ច័យជាដើមបានបានទៅបួសទេឥឡូវទំនុកបម្រុងឧបត្ថម្ភទៅដោយបច្ច័យ4ចំពោះសមណព្រាហ្មណ៍ទៅឲ្យគេនិមន្តមកហើយសូមព្រះអង្គមានបតីជ្រះថ្លាហើយញ៉ាំងសមណព្រាហ្មណ៍នឹងឲ្យឆ្អែតស្កប់ស្កល់ដោយបាយនឹងទឹកបាយទឹកណាហើយបរិភោគស្កប់ស្កល់ទៅលើព្រះអង្គឲ្យទាននឹងការប្រើប្រាស់ទ្រព្យតាមសមគួរដោយរាជានុភាពហើយឥតមានអ្នកទេះឌៀលផងហើយសូមឲ្យព្រះអង្គនឹងទៅកើតឋានសួគ៌ណាថ្វាយពពអញ្ចឹងធ្វើបន់អញ្ចឹងទៅថាបានទេទៅទៅនឹងបើពិតព្រះរាជាបើព្រះអង្គសវឹងគ្របសង្កត់ព្រះអង្គណាបើសេចក្តីសវឹងហ្នឹងណាវាគ្របសង្កត់ព្រះអង្គដែលមានពួកនារីចោមរោមបម្រើហើយសូមព្រះអង្គធ្វើទុកក្នុងប្រតិយចំពោះគាថានេះចុះថាសូមព្រះអង្គឧស្សាហ៍ប្រើគេឲ្យពោគាថានេះក្នុងកណ្ដាបរិស័ទថាប្រាប់ហ្នឹងណាចុងក្រោយបើថាព្រះអង្គទៅមិនរួចទៅណាទៅបួសមិនរួចទេឥឡូវហ្នឹងបង្រៀនប្រាប់គេនៅគាថាចុងក្រោយថាសត្វណាដេកក្នុងទីវាលបើដោះមេដាកំពុងដើរជាសត្វច្របោកច្របល់ដោយពួកសណក់សត្វនោះគេហៅថាព្រះរាជាក្នុងថ្ងៃនេះតើណាថាសត្វណាដេកក្នុងទីវាលហើយបើដោះមេដាកំពុងដើរស្គាល់មេដាកំពុងដើរដែរសត្វឆ្កែឯងណាព្រះអង្គពីមុនដែលកើតជាក្មេងចាន់ដៀលហើយអត់មានទឹកដោះបៅមិនទៅបៅដោះឆ្កែហើយឥឡូវនឹងឲ្យប្រាប់គេឲ្យជ្រៀងឲ្យចាំទុកបើថាទៅណាមិនរួចទេថាសត្វណាដែលពីមុននោះបៅដោះមេឆ្កែនោះឲ្យនៅជាបុកជាបោជាមួយនឹងកូនឆ្កែនោះសត្វនោះឥឡូវមកពរាជាហើយដាក់ចាំងធ្ងន់បណ្ដោយញោមហើយដំបងល្អចុងក្រោយកុំឲ្យភ្លេចណាអាបាបកម្មដែលខ្លួនឯងទទួលអស់ចិត្តអស់ចង់មិនភ្លេចណាចង់ទៅវិលធាតដើមវិញថាឲ្យប៉ុណ្ណឹងហោះវឹងទៅទៅលើមេឃបាត់វិរិជាគ្រាន់តែតបោះនឹងដាក់មួយម៉ាត់ចុងក្រោយប៉ុណ្ណឹងស្លុតមកញាតញោមស្លុតបតីមកចំអញនឹងក៏ដល់ម្លឹងមកអីក៏
ជាប់ជំពាក់នឹងកាមគុណនឹងខ្លាំងម្លេះណាមិនក៏ជាប់ជំពាក់នឹងកាមគុណនឹងម្លេះរហូតដល់ទៅថាមិនអាចលះបង់បានទេបងរបស់យើងលះបង់បានហើយយើងលះបង់មិនបានកើតចិត្តសង្វេគហៅកូនច្បងមកបត់ឯងថ្ងៃនឹងទទួលរាជទៅយើងឈប់ក្រងរាជទៅយកសម្ពុតស្បង់យីវរមកយើងបួសថ្ងៃនឹងបណ្ដោយទៅបួសថ្ងៃនឹងឃ្លាតស្បង់យីវរសំបាតគេមួយដើរទៅព្រៃបណ្ដោយដើរទៅក្នុងព្រៃនេះវាមួយម៉ាត់ចុងក្រោយផ្លេចធៀតហើយតែកំណើតបែបហ្នឹងញាតិយងយើងធ្លាប់អត់ញាតិយងធ្លាប់ដែរធ្លាប់អាចជឿថាធ្លាប់កំណើតសត្វទាំងអស់ហ្នឹងឲ្យយើងធ្លាប់ហើយចង់ទៅវិញទេអត់ទេហើយបើអត់ទេនៅហ្នឹងទៀតឬក៏ប្រឹងដើរទៅទៀតប្រឹងកុំនៅកុំឲ្យបាបហ្នឹងវាមកតន់ណាណែអញ្ចឹងទៅបួសទៅអេសៃទាំង500អង្គឬដំណឹងថាព្រះរាជាមកបួសអញ្ចឹងក៏ចេញមកទទួលសម្ពុទ្ធតបោះនឹងទៅនឹងបួសក្នុងព្រៃនឹងព្រះពោធិសត្វនឹងបង្រៀននៅកសិណបរិកម្មនៅកសិណទៅក៏បានសម្រេចនៅឈានដោយសមាបត្តិឈានអញ្ចឹងទៅរស់នៅអស់ប្រជជនអស់ជីវិតទៅក៏ទៅកាន់ព្រហ្មលោកទាំងពីរនេះទៅបានទៅព្រហ្មលោកឯណោះអាហ្នឹងបើសិនជាអត់មានបន់ជួយទេម៉េចបានទៅព្រហ្មលោកទេហើយបើទៅព្រហ្មលោកហើយបាបហ្នឹងទៅដល់ទេអត់ទេអត់មានបាបណាទៅដល់ព្រហ្មទេបើចាំទៅបាបទេសំបីតែបើចាំទៅព្រហ្មទេសំបីតែទេវតាហ្នឹងក៏ដើមដល់ដែរអាហ្នឹងអញ្ចឹងទៅព្រះអង្គក៏ត្រង់ជុំជាតិដកតាសម្ដែងប្រាប់ភិក្ខុទាំងឡាយបណ្ឌិតពីដើមមានការរាប់អានគ្នាស្និទ្ធស្នាលគ្នាមិនមែនតែមួយជាតិណាច្រើនជាតិ3 4ជាតិហើយក៏នៅតែស្រឡាញ់គ្នាព្រះអង្គត្រង់ពីជុំជាតិដកថាសម្ពុទ្ធៈក្នុងកាលនោះគឺព្រះអានន្ទព្រះអានន្ទនឹងព្រះអង្គនៅតែជាមួយគ្នានឹងយាយហើយចិត្តបណ្ឌិតក្នុងកាលនោះគឺតថាគតសម្មាសម្ពុទ្ធនេះឯងសូមអនុមោទនា